ជើងឯកដែរណា ជើងឯក ជើងឯកដែរ បាទ ជើងឯក2023ដែរណា មិនធម្មតាទេ។ កំពូលតេជោសែនជ័យ អ្នកភេងចាញអាមិនយាយអ្នកមុខកពូលអើយ បាទ ឥឡូវយើងមកលេងគ្នានៅមុខមុខពលាជ័យ មុខវេទិកាគេ សង្ហាដូចជាសង្ហាទាំងឯកសន្តានចម្រោះ ឥឡូវដូចសង្ហាលបឿន បាទ នេះមាត់តលេនៅវត្តបជ័យរាំងសីនេះល្អមែនតើ បាទ បាទ ល្អ ទេសភាពល្អ បាទ ខ្ញុំអត់ដែលមក ជំរាបដោយត្រង់ជានិយាយតែដែលលើកទី1ដែលមកស្គាល់ពុកសីហ្នឹង អូ ស្អាតណាស់។ តោះ ឥឡូវយើងក៏លេចទៅមើលលើផ្ទៃទឹកនេះតែវិញ បាទ សង្ហាមានជ័យនៅសង្ហា ចុះចំណែកកពូតេជោសែនជ័យ មិនដែរចាញ់ភាពសង្ហាហ្នឹង ឬក៏យ៉ាងម៉េច? អេសង្ហាមែន អែ កុំឲ្យគេធ្វើធ្នាក់តាក់យើងបានណា កំពូលតេជោសែនជ័យដកអើយ កំពុងតែដកតាន់ឬមិនតាន់? បាទ ថែមហើយ យ៉ាងម៉េចហើយ មិនសែនជ័យថែមលបឿនដែរ មិនតាន់ទេ។ នៅពេលនេះឃើញថាសង្ហាមានជ័យ គឺសង្ហាមែនតែម្ដង បាទ។